ដើម្បីចូលទៅកាន់គណនីរបស់យើងគឺយើងចុចនៅកន្លែង sign in នេះតបមកយើងបំពេញឈ្មោះរបស់យើងមកហើយ password របស់យើងពេល sign in អញ្ចឹងគឺយើងចូលមកកាន់គណនីរបស់យើងហើយយើងអាចចាប់ផ្ដើមធ្វើការបាន